ថ្ងៃនេះធ្វើការតាមួយព្រឹកទេហើយគោនាំគ្នាទៅនេះគោនាំគ្នាទៅរកត្រីរកត្រីហ្នឹងរកជីកាដ្ឋានតាមស្រែយើងធម្មតាដែរទេហើយគោមិនដឹងយកអីគោនាំគ្នាយកថាយកម៉ងទៅអូសគោវាពិបាកពេកអញ្ចឹងទៅទិញម៉ងម្ដាយម៉ងត្រីចវាហើយដាក់តា3ដងឯងបានច្រើនណាស់ហើយនេះអ្នកកម្មសភាពអ្នកដែលទៅរកត្រីចាប់ផ្ដើមចេញទៅសិតអ្នកចេញទៅរកត្រីទាំងអស់គ្នាដើរបានពាក់កណ្ដាលផ្លូវនេះឆ្លងអូអូយបន្លាយបន្លាយបន្លាយទឹកដល់កតែធ្លាក់ហ្នឹងចប់ហ្មងទេហើយនេះ Mister ឆាង Mister ឆាងគេចាប់ផ្ដើមអ្នកនាំផ្លូវព្រោះគេអ្នកស្គាល់អញ្ចឹងមកដល់កន្លែងវាលតកូនវាលស្បូវឆ្ងាយដែរចង់2គីឡូដីដល់វាលស្រែហ្នឹងគេវាយដីព្រោះស្រូវប្រាំងពីវិសាអញ្ចឹងទៅហើយនេះចិត្តដល់ហើយដើរឡើងមកហត់ណាមកដល់កន្លែងរកត្រីចាប់ផ្ដើមសិទ្ធិអ្នករកត្រីហើយមុខអ្នករកត្រីមួយមួយដាច់បាយហើយបើធ្វើមួយថ្ងៃធ្វើតែមកព្រឹកមកព្រឹកអញ្ចឹងតែយើងតនេនៅគ្នារកត្រីកុំឲ្យចុះមកហូបចុះទៅហុយរកត្រីដាក់ម៉ងត្រីចវាតែមិនដែលដាក់អីមើលពេលដាក់បានអត់ចាប់ដើមចុះហើយ Mister ឆាងអឺប្រូគីមហើយនឹងនេះអឺប្រូផលហើយ Mister គីមដើម្បីចុះឡើងមកវិញទៅទូសពូតសបាត់ហើយ Mister ឆាងគេនេះគេចាប់ដើមហើយគេថាបានច្រើនគេបានច្រើនគេទេណែអតង់ទី1ណាម៉ោងតង់ទី1អស់វិចិត្រមើលត្រីចវាក្នុងបាក់ម្នំ1គីឡូត្រីចវាធំធំល្អចង់ប៉ិនម្រាមដៃខ្លះសម្បូរត្រីនេះចាប់ដើមតង់ទី1តង់ទី1បានវង1គីឡូចាប់ដើមឆ្លិចបដើនេះអាចញិចអីបដើមកទេកុំឲ្យវាស្អុយអានេះតាំងទី2តាំងទី2ណែដាក់តា3ដង4ដងឯងត្រីវង4គីឡូដែរសុទ្ធតែត្រីចវាតែយើងនេះអ្នកឆ្លេញត្រីចវាមួយប៉ិនម្រាមដៃខ្លះតែបានមក2 3ទេអាប៉ិនម្រាមដៃហ្នឹងអ្នករកត្រីរកបានហើយអ្នកចាំធ្វើម្ហូបណែ។